โอเคជម្រាបសួរបាទសូមស្វាគមន៍មកកាន់ Channel Song Motor One ថ្ងៃនេះខ្ញុំនឹងមកធ្វើការ unboxing អ្វីដែលខ្ញុំបានទិញមកពីប្រទេសថៃអ្នកទាំងអស់គ្នាគឺតាមរយៈ App Lazada បាទសម្រាប់នៅក្នុងវីដេអូខ្ញុំនឹងមានបង្រៀននិងមានបញ្យលខ្លះខ្លះតាក់តងជាមួយនឹងការដាក់អាស័យដ្ឋានហើយបជាទិញនៅតាម App Lazada អូខេឥឡូវនេះគឺយើងចូលទៅ unboxing ទាំងអស់គ្នាโอเคឥឡូវនេះយើងចូលទៅមើលនៅក្នុងកញ្ចប់នេះទាំងអស់គ្នាបាទនៅក្នុងកញ្ចប់នេះគឺជាប្រភេទអាវកីឡាអាវ Sport ណាដែលប្រភេទអាវនេះគឺវាតាក់ទងជាមួយនឹងម៉ូតូអ្នកទាំងអស់គ្នាគឺយើងអាចពាក់វាជិះម៉ូតូក៏បានអីក៏បានដែរនិយាយរួមទៅតម្លៃវាដែលយើងទិញមកពីប្រទេសថៃគឺតម្លៃវាសមរម្យមែនតែនហើយវាងាយស្រួលមិនបាច់ពិបាកដើររទៅតាមផ្សារទៅតាមកន្លែងណាផ្សេងៗគឺវាពិបាកអូខេយើងទិញមកគឺយើងឆ្លាញ់មួយណាយើងកំណត់មួយនឹងព្រៀមយើងបញ្ជាទិញប្រាប់គឺវាធ្លាក់មកតែម្ដងអូខេគឺវាងាយស្រួលបែបហ្នឹងសម្រាប់ការទិញអាវ៉ាន់អនឡាញមកពីប្រទេសក្រៅសម្រាប់ជាក់ស្ដែងនេះគឺជាការទិញមកពីប្រទេសថៃអ្នកទាំងអស់គ្នាហើយសម្រាប់ទីតាំងរបស់ខាងក្រុមហ៊ុនដឹកជញ្ជូននឹងគឺនៅខាងសៀមរាបអ្នកទាំងអស់គ្នាអូខេឥឡូវនេះអ្នកទាំងអស់គ្នាមើលអាវគឺល្អមែនតើទីទៀតយើងនឹងធ្វើការ unboxing តែម្ដងโอเคកុំឲ្យចាំយូរគឺយើង unboxing តែម្ដងមកយើងចង់ដឹងសាច់កណាត់វាបែបណាដែរโอเคសាច់កណាត់វាគឺទទួលយកបានអ្នកទាំងអស់នេះគឺត្រជាក់ស្រួលប្រភេទស្រៀងនឹងអាវកីឡាបាល់ទាត់របស់យើងផងដែរโอเคនិយាយរៀងទៀតបន្តិចណាអ្នកទាំងអស់គ្នាโอเคគឺវាជាប្រភេទមាន logo ឲ្យត្រឹមត្រូវរបស់គេអ្នកទាំងអស់គ្នាហើយតម្លៃវិញបញ្ជាក់គឺតម្លៃសមរម្យមែនតើតាំងសេវាដឹកជញ្ជូនក៏សមរម្យផងដែរបើស្អីអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់បញ្ជាទិញអាវ៉ាន់មកពីប្រទេសថៃតាមរយៈ App Lazada អ្នកទាំងអស់គ្នាអាចនៅចាំដល់ចុងវីដេអូខ្ញុំនឹងបញ្ចូលបន្ថែមអ្នកទាំងអស់គ្នាអូខេសម្រាប់ខ្ញុំខ្ញុំពាក់ 3XL ប៉ុន្តែ 3XL ក៏មិនសូវធំប្រហែលដែរនិយាយរួមទៅយើងរើសលេខឲ្យបានតាមចិត្តបដោយអ្នកទាំងអស់គ្នាងាយស្រួលមែនតើโอเคក្រោយពីខ្ញុំ unboxing រួចហើយខ្ញុំនឹងធ្វើការឡយអ្នកទាំងអស់គ្នាមើលថាអាវនឹងពាក់ទៅវាមានបែបណាដែរโอเคអ្នកទាំងអស់គ្នាឥឡូវនេះយើងចូលមកមើលអស់គ្នាមកโอเครៀងខ្ញុំគឺវារៀងមានសាច់បន្តិចអ្នកទាំងអស់គ្នាយ៉ាអាវនឹងគឺពាក់ទៅត្រជាក់ស្រួលមែនតើសម្រាប់ខ្ញុំព្រោះខ្ញុំចូលចិត្តពាក់ប្រភេទអាវកីឡាចឹងហើយវាស្រួលហើយនិយាយរួមទៅគឺងាយស្រួលអូខេអ្នកទាំងអស់គ្នាឥឡូវនេះយើងចូលទៅមួយឈុតទៀតព្រោះឈុតនេះគឺមើលទៅវាបែបហ្នឹងឯងអ្នកទាំងអស់គ្នាយ៉ាមួយឈុតនេះគឺខ្ញុំចូលចិត្តដែរនិយាយរួមទៅយើងឆ្លាញ់ style មួយណាម៉ូតមួយណាគឺយើងកំងទិញម៉ូតមួយហ្នឹងមកគឺមិនខុសបំណងទេអ្នកទាំងអស់គ្នាហើយតម្លៃគឺសមរម្យមែនតើអូខេបញ្ជាក់ផងណាអ្នកទាំងអស់គ្នានៅក្នុង App Lazada គឺមានអាវ៉ាន់រាប់ម៉ឺនមុខហើយមានអាវ៉ាន់គ្រប់ប្រភេទតែម្ដងអ្នកទាំងអស់គ្នាវាដូចជាផ្សារទំនើបធំមួយអញ្ចឹងដែលវានៅក្នុងប្រទេសថៃវាជា App មួយរបស់ប្រទេសថៃហើយយើងបញ្ជាទិញមកគឺវាធ្លាក់មកខាងប្រទេសខ្មែរយើងណាខាងខេត្តសៀមរាបនិយាយរួមទៅអូខេនេះគឺជាទីតាំងអ្នកទាំងអស់គ្នានេះគឺជាទីតាំងដែលអ្នកទាំងអស់គ្នាទៅដាក់អាស័យដ្ឋានហើយបញ្ជាទិញអាវ៉ាន់មកពីប្រទេសថៃហើយវានឹងធ្លាក់មកទីតាំងអ្នកទាំងអស់គ្នាបើសិននៅខេត្តសៀមរាបស្គាល់ខាងផ្សារក្រោមគឺហួសកាពីតូផ្សារក្រោមមកកវ៉ាត់ក្រុងណាដោយទីតាំងអ្នកទាំងអស់គ្នាហើយបើសិនអ្នកទាំងអស់គ្នាមានចំណាប់អារម្មណ៍ចង់ទិញអ្នកទាំងអស់គ្នាអាចតាក់ទងមកលេខក្រុមហ៊ុនខាងលើក៏បានហើយនឹងលេខខាងក្រោមក៏បានដែរអ្នកទាំងអស់គ្នានេះគឺជាលេខទូរស័ព្ទដែលអ្នកទាំងអស់គ្នាអាចតាក់ទងមកហើយតាក់ទងតាម Telegram មកក៏បានដែរអ្នកទាំងអស់គ្នាបាទបញ្ជាក់សម្រាប់អ្នកនៅតាមខេត្តគឺអាចតាក់ទងមកតាម Telegram បានណាតែបើសិនអ្នកនៅខេត្តសៀមរាបតែម្ដងគឺអាចមកដល់ទីតាំងក្រុមហ៊ុនតែម្ដងណាព្រោះបុគ្គលិកយើងចាំទទួលដាក់អាស័យដ្ឋានឲ្យគ្រប់គ្នាហើយនឹងបង្រៀនទិញដោយ free អ្នកទាំងអស់គ្នានិយាយរួមទៅយើងបង្រៀនទិញ free អាវ៉ាន់មកពីប្រទេសថៃបាទជាចុងក្រោយអរគុណដល់អ្នកទាំងអស់គ្នាដែលបានតាមដានតាំងពីដើមដល់ទីបញ្ចប់អ្នកទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នាអធិស្ឋានផងថ្ងៃនេះធ្វើវីដេអូរៀងផ្លែកតិចគឺមិនបានតាក់ទងនឹងម៉ូតូទេប៉ុន្តែតាក់ទងជាមួយនឹងការបញ្ជាទិញអាវ៉ាន់តាម App Lazada អូខេអរគុណច្រើនអ្នកទាំងអស់គ្នាអូខេកុំភ្លេចតាមដានមេរៀនម៉ូតូដែលខ្ញុំបានបង្ហាត់បង្រៀនអ្នកទាំងអស់គ្នាផងណាខ្ញុំនឹងចេញវីដេអូថ្មីៗនៅពេលឆាប់ៗនេះទៀតអូខេជម្រាបលាអរគុណច្រើន